សួស្តីកម្មដរកម្មវិធីសិក្សាបន្តទៀតតកតងជាមួយនឹងរបៀបសិក្សាការសន្ទនាភាសាអង់គ្លេសថ្នាក់ដំបូងភាគទី3អញ្ចឹងនៅថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នាតកតងជាមួយនឹងមេរៀនមួយដែលមានចំណងជើងថា This is my family មានន័យថានេះគឺជាក្រុមគ្រួសាររបស់ខ្ញុំតោះឥឡូវយើងចូលទៅដល់ការសិក្សាទាំងអស់គ្នា ឥឡូវយើងមើលការសន្ទនារបស់ទេវីហើយនឹងធមតើតោះឥឡូវយើងមើលពាក្យនេះទាំងអស់គ្នាគេដាក់ថា this is ជិង this is នេះយើងប្រែថានេះគឺជា families មានន័យថាគ្រួសារ fathers មានន័យថាឪពុកសុកនេះគឺជាឈ្មោះមនុស្សម្នាក់ឈ្មោះថាសុកមាដឺស្លានីអែនម៉ាយម៉ាដឺអញ្ចឹងយើងមើលពាក្យម៉ាដឺម៉ាដឺមានន័យថាម្តាយបុប្ផាមានន័យជាឈ្មោះមនុស្សម្នាក់ឈ្មោះបុប្ផាអញ្ចឹងយើងមើលធំគឺមានពាក្យ brothers បងប្អូនប្រុសចំណែកឯ brother មាន s មានន័យថាគេសំដៅទៅលើបងប្អូនប្រុសច្រើនអ្នក sister មានន័យថាបងប្អូនស្រីអញ្ចឹង sister យើងមាន s គេសំដៅទៅលើបងប្អូនត្រីច្រើនអ្នកហើយកន្លែងនេះគឺ I have two brother and sister តោះឥឡូវយើងសិក្សាទាំងអស់គ្នាទេវី Tom this is my family Tom this is my family ចឹងជាភាសាខ្មែរយើងមានន័យថា Tom នេះជាគ្រួសាររបស់ខ្ញុំ This is my father's shop. Long tiếp. This is my father's shop. This is my father's shop. Nǐ jī ǒu bòu róbǒ kǐnyǒm chǔ mú shop. And my mother bù pǎ. And my mother bù pǎ. Hǎi mǎdài róbǒ kǐnyǒm chǔ mú bù pǎ. Tom, do you have brothers and sisters? Again, madam, tiếp. Do you have brother and sisters? Do you have brother and sisters? Ta nẹ miên bong on pro, nâng bong on srei đại tế. Debbie, yes. I have two brothers and one sister. I have two brothers and one sister. មានន័យថាបាទខ្ញុំមានបងប្អូនប្រុសពីរនាក់និងបងប្អូនស្រីមួយនាក់គេលើបងប្អូនទាំងអស់គ្នាតោះឥឡូវយើងចាប់ផ្ដើមអនុវត្តទាំងអស់គ្នាតោះឥឡូវខ្ញុំចង្អុលឲ្យបងប្អូនទាំងអស់គ្នាអាន Again, madam. Okay, good. Tom, this is my family. So, can I repeat anything? Again. Yeah, good. This is my father's sock. Yeah. Again. Yeah, good. And my mother, Bupha. Again. Good. Do you have brothers and sisters? Debbie. Again.
Yes, I have two brothers and one sister. Good. តើលោកបងប្អូនទាំងអស់គ្នាឥឡូវនេះបើសិនជាបងប្អូនទាំងអស់គ្នាចង់បាន video បន្ថែមទៀតហើយបងប្អូនមិនទាន់បានជួយចុច subscribe ទៅដល់ channel របស់ខ្ញុំបាទទេសូមបងប្អូនចុច subscribe ទៅដល់ channel របស់ខ្ញុំបាទទេហើយនៅពេលដែលខ្ញុំបង្ហោះ video ក្រោយៗទៀតបងប្អូននឹងអាចទទួលបាននៅកម្មវិធីបង្រៀនភាសាអង់គ្លេសសម្រាប់ថ្នាក់ដំបូងនេះបន្តទៀតសូមអរគុណ